Nóiក្រោយឃើញតារាសម្ដែងជើងចាស់ Red Rose បានបួសសមាធិនៅលើភ្នំដងរែកខេត្តព្រះវិហារស្រាប់តែលោកស្រីត្រីដាណានិយាយបែបនេះថាបាទចង់ដឹងព័ត៌មានការច្បាស់នោះសូមតាមដានអ្នកនរគ្នាប្រិយមិត្តក្នុងបណ្ដាញសង្គម Facebook មួយចំនួនធំប្រកាសជាស្គាល់ច្បាស់ហើយលោកស្រីត្រីដាណាអូបាទខ្ញុំនេះស្គាល់ច្បាស់ហ្មងបាទគ្រប់ត្រគាត់ខ្លាំងមែនតើដែលជានារីម្នាក់ដែលមានទឹកចិត្តសប្បុរសធម៌យ៉ាងខ្លាំងលោកស្រីតែងតែជួយដល់ជនក្រីក្រដែលជួបការលំបាកដោយការផ្ដល់ជាថវិកានិងជួយជាដើមទុនសម្រាប់រកស៊ីបាទគឺគាត់ល្អមែនតើសប្តាហ៍ថ្ងៃនេះលោកស្រីជាថៅកែហាងលក់មាសពេជ្រនិងជាបុគ្គលក្នុងសង្គមមួយរូបដែលមានចិត្តល្អមានចិត្តសន្តោសមេត្តានិងតែងតែបានផ្ដល់ជួយដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងជួបទុក្ខលំបាកក៏ដូចជាមានបញ្ហាផ្សេងៗនៅក្នុងគ្រួសារផងនោះដែរក្នុងនោះដែរក្រោយពីឃើញតារាសម្ដែងជើងចាស់ Red Rose បានបួសសមាធិនៅលើភ្នំដងរែកខេត្តព្រះវិហារស្រាប់តែលោកស្រីត្រីដាណានិយាយបែបនេះថាបាទនិយាយមិនស្រាប់ទាំងអស់គ្នាបងប្អូនឃើញហើយអាណិតតារាសម្ដែងជើងចាស់អ្នកមីង Red Rose ល្បីថាទៅបួសដោយសារគ្មានអ្នកហៅសម្ដែងដូចមុនកាលមុនឮថាគេជួយច្រើនចំពោះតារាសម្ដែងចាស់ដូចជាអ្នកមីងញឹមសុខាដែលជាតារាសម្ដែងជើងចាស់មួយរូបដែរធ្លាប់ធ្លាក់ខ្លួនទៅលាងចានឲ្យគេខ្ញុំជួយបាន$1000ហេច្រើនណាស់បងប្អូនឃើញទេទឹកចិត្តគាត់គឺអស្ចារ្យមែនតើក្រោយមកល្បីថាគេជួយច្រើននាងខ្ញុំក៏មិនចាប់អារម្មណ៍ដែរបាទយល់រួមទៅតែឃើញគេជួយច្រើននេះគាត់ក៏ដូចជាទៅរកជួយអ្នកផ្សេងអញ្ចឹងទៅបាទនាងខ្ញុំក៏មិនចាប់អារម្មណ៍ដែរទៅពេលនេះឃើញព័ត៌មានថាគាត់ទៅបួសបាទអូគាត់ដោយសារតែជីវភាពហើយក៏ដូចជាគ្មានអ្នកហៅសម្ដែងហ្នឹងក៏គាត់ទៅបួសបាទដោយសារជីវភាពកាន់តែដុនដាបហ្នឹងអ្នកអ្នកហៅថតក៏លែងមាននាងខ្ញុំនឹងជួបអ្នកមីងជួយអ្នកមីងតាមលទ្ធភាពនៅពេលឆាប់នេះអូបាទគាត់នឹងជួយគួរបញ្ជាក់ផងដែរថាអ្នកស្រីច័ន្ទសោភ័ណ្ឌហៅ Red Rose បានទទួលឱកាសថតសម្ដែងជាច្រើនរឿងបន្ទាប់ពីផលិតកម្មមើលឃើញអំពីទេពកោសល្យដ៏ប៉ិនប្រសប់របស់អ្នកស្រីហើយគ្រប់ការសម្ដែងតាមផលិតកម្មឃើញថាអ្នកស្រីនៅតែមានទីផ្សារមិនអន់ជាងតួក្មេងៗប៉ុន្មានឡើយបាទមិនអន់ណាបាទគាត់ជាតារាជើងចាស់ហើយទេពកោសល្យគាត់ក៏ខ្លាំងដែររីឯការបួសរៀនធម៌នេះក៏ត្រូវបានបង្ហើបថាចិត្តដល់ថ្ងៃបិទបញ្ចប់អូបាទមានថ្ងៃបួសហ្នឹងក៏មានថ្ងៃបិទបញ្ចប់ដែរបាទអ្នកស្រីនឹងវិលមកកាន់ការសម្ដែងឲ្យបានខ្លាំងដូចពីមុនឡើងវិញអូបាទអញ្ចឹងមានន័យថាគាត់សាងភ្នោះនេះដើម្បីកសាងកុសលផលបុណ្យបន្តទៀតទេបាទអញ្ចឹងគឺមានតែប៉ុណ្ណឹងបងប្អូនអញ្ចឹងគឺសូមអរគុណបងប្អូន